តើលោកអ្នកអាចស្រមៃបានទេថា ពិភពលោកនឹងទៅជាយ៉ាងណា ប្រសិនបើច្បាប់ទម្លាប់យុត្តិធម៌និងសីលធម៌មនុស្សជាតិត្រូវបានរលុបបាត់ទាំងស្រុងពីផែនដីនាសតវត្សទី6នៃគ្រិស្តសករាជពិភពលោកទាំងមូលបានធ្លាក់ចូលទៅក្នុងយុគសម័យដ៏ខ្មៅងងឹតបំផុតមួយ ដែលសិទ្ធិមនុស្សត្រូវបានជាន់ឈ្លីសីលធម៌សង្គមបានធ្លាក់ចុះដល់ចំណុចសូន្យហើយជីវិតមនុស្សមិនវាងតម្លៃសូម្បីតែបន្តិចតើមានអ្វីកំពុងកើតឡើងនៅក្នុងសង្គមមនុស្សជាតិមុនពេលពន្លឺនៃការផ្លាស់ប្ដូរដ៏អស្ចារ្យមួយ បានឈានមកដល់ឧបទ្វីបអារ៉ាប់នៅពេលនោះពិភពលោកត្រូវបានបែងចែកនិងគ្រប់គ្រងដោយមហាអំណាចអាណានិគមផ្ដាច់ការពីរគឺចក្រភពពែសនិងចក្រភពរ៉ូមចក្រភពទាំងពីរនេះបានអនុវត្តប្រព័ន្ធគ្រប់គ្រងបែបជិះជាន់កេងប្រវ័ញ្ចនិងរើសអើងវណ្ណៈយ៉ាងអាក្រក់បំផុតឯកសារប្រវត្តិសាស្ត្របានបង្ហាញថាមហាអំណាចទាំងនេះមានភាពយង់ឃ្នងដល់កម្រិតដែលពួកគេរៀបចំការប្រកួតរវាងមនុស្សនិងសត្វទោដើម្បីគ្រាន់តែជាការកំសាន្តសើចសប្បាយមើលមនុស្សត្រូវសត្វហែកស៊ីទាំងរស់សម្រាប់ពួកអាប៊ីជៀនប៉ុណ្ណោះងាកទៅមើលទ្វីបអឺរ៉ុបឯណោះវិញដែលបច្ចុប្បន្នអះអាងថាខ្លួនជាម្ចាស់នៃអរិយធម៌ក៏កំពុងផុងជ្រៅក្នុងភាពអវិជ្ជាផងដែរស្ត្រីនៅអឺរ៉ុបនាសម័យនោះត្រូវបានគេចចែកវែកញែកថាតើពួកគេជាមនុស្សឬក៏ជាសត្វតើពួកគេមានព្រលឹងជាមនុស្សឬព្រលឹងបិសាចស្ត្រីត្រូវបានគេចាត់ទុកត្រឹមតែជាទ្រព្យសម្បត្តិដែលអាចបែងចែកជាមរតកដោយទៅនឹងគ្រឿងសង្ហារឹមក្នុងផ្ទះនៅពេលដែលមេគ្រួសារទទួលមរណភាពឯកសារប្រវត្តិសាស្ត្រជនជាតិអង់គ្លេសដ៏ល្បីល្បាញម្នាក់ឈ្មោះ H.G. Wells បានកត់ត្រាថាពិភពលោកមិនដែលជួបប្រទះនៅសតវត្សណាដែលងងឹតងងល់អាក្រក់អាក្រក់និងអស់សង្ឃឹមស្មើនឹងសតវត្សទី6នេះឡើយអឺរ៉ុបទាំងមូលនាពេលនោះប្រៀបបានទៅនឹងសាកសពបុរសដ៏ធំម្នាក់ដែលបានស្លាប់និងកំពុងតែរលួយស្អុយរលាសអញ្ចឹងដែរចុះនៅឧបទ្វីបអារ៉ាប់វិញស្ថានភាពមានទម្រង់បែបណាតំបន់វាលខ្សាច់នេះគ្មានរដ្ឋាភិបាលកណ្ដាលឬច្បាប់ទម្លាប់គ្រប់គ្រងតសោះពោលគឺពោពេញទៅដោយចំនួនគោលសម្ព័ន្ធការស្អប់ខ្ពើមនិងអំពើចោរកម្មប្រជាជនរស់នៅក្រោមវប្បធម៌ច្បាប់ព្រៃដែលមានទស្សនៈថាបើមិនជិះជាន់គេគេនឹងជិះជាន់យើងពួកគេប្រកាន់យកការកាប់សម្លាប់ជាដំណោះស្រាយហើយកំណាបអារ៉ាប់មួយបានសរសេរថាប្រសិនបើពួកគេរកអ្នកណាដើម្បីវាយប្រហារប្លន់ទ្រព្យសម្បត្តិមិនបានទេពួកគេនឹងវាយប្រហារប្លន់បងប្អូនឯងតែម្ដងកត្តានេះធ្វើឲ្យការធ្វើដំណើរពីភូមិមួយទៅភូមិមួយធ្វើក្នុងចម្ងាយត្រឹមតែ10គីឡូម៉ែត្រក៏ក្លាយទៅជារឿងដ៏គ្រោះថ្នាក់ដល់អាយុជីវិតដោយសារតែក្រុមចៅប្លន់ស្ទែកតាមដងផ្លូវនៅក្នុងកាលៈទេសៈដ៏វឹកវរនេះទីក្រុងម៉ាក់កាសបែរជាអាចកសាងខ្លួនទៅជាមជ្ឈមណ្ឌលពាណិជ្ជកម្មនិងសាសនាដ៏មានឥទ្ធិពលដ៏ខ្លាំងបំផុតដោយសារតែភាពឆ្លាតវៃខាងនយោបាយរបស់កូសម្ព័ន្ធកូរ៉េសតាមរយៈស្ថាប័នរដ្ឋាភិបាលដាលអានណាដាវ៉ាដែលជាសភាសម្រាប់មេដឹកនាំកូសម្ព័ន្ធជួបប្រជុំពួកគេបានអនុវត្តនយោបាយការទូតដ៏ប៉ិនប្រសប់ដោយចងភ្ជាប់ជំនឿសាសនាទៅនឹងសន្តិសុខសេដ្ឋកិច្ចដើម្បីការពារក្បួនពាណិជ្ជកម្មផ្លូវឆ្ងាយរបស់ពួកគេគឺដំណើររដូវរងានិងរដូវក្តៅដែលដឹកទំនិញពីប្រទេសចិនកាត់តាមយេម៉ែនចូលម៉ាកាសរួចបន្តទៅតំបន់ឆាមកូសម្ព័ន្ធកូរ៉េសបានធ្វើកិច្ចព្រមព្រៀងនឹងកូសម្ព័ន្ធតាមដងផ្លូវទាំងអស់លក្ខខណ្ឌនៃកិច្ចព្រមព្រៀងគឺម៉ាកាសអនុញ្ញាតឲ្យកូសម្ព័ន្ធទាំងនោះនាំយករូបសំណាកព្រះរបស់ពួកគេមកតម្កល់ដោយកិត្តិយសក្នុងទីក្រុងម៉ាកាសជាថ្នូរនឹងការបញ្ឈប់ការផ្លាំងក្បួនពាណិជ្ជកម្មរបស់ម៉ាកាសជាលទ្ធផលរូបសំណាករហូតដល់360រូបត្រូវបានតម្កល់នៅជុំវិញវិហារកាបេះដែលតំណាងឲ្យគោលសម្ព័ន្ធចំនួន150ការរៀបចំទីតាំងរូបសំណាកនីមួយៗគឺអាស្រ័យទៅលើកម្រិតអំណាចរបស់គោលសម្ព័ន្ធគោលសម្ព័ន្ធធំមានសិទ្ធិដាក់រូបសំណាកនៅក្បែរទីតាំងសំខាន់ឬលើដំបូលកាបេះតែម្ដងនយោបាយនេះបានប្រែក្លាយទីក្រុងម៉ាកាសទៅជាតំបន់សុវត្ថិភាពខ្ពស់មួយគត់ដែលមិនមានការបង្ហូរឈាមឡើយនិងជាចក្រភពពាណិជ្ជកម្មដ៏ស្ទុកស្ទំបំផុតទោះបីជាសេដ្ឋកិច្ចរីកចម្រើនក៏មែនប៉ុន្តែវិចារណយាននិងសីលធម៌មនុស្សជាតិនៅទីនោះបានធ្លាក់ចុះដល់ចំណុចសូន្យគឺភាពងងឹតងងល់នៃជំនឿបានធ្វើឲ្យមនុស្សថ្វាយបង្គំដុំថ្មធម្មតានៅពេលដែលពួកគេធ្វើដំណើរហើយមិនអាចយករូបសំណាកធំៗទៅបានទេ ពួកគេបានរើសដុំថ្មពីដីយកមកថ្វាយបង្គំហើយបើឃើញថ្មណាស្អាតជាងពួកគេក៏បោះថ្មចាស់ចោលវិញអ្វីដែលគួរឲ្យហួសចិត្តជាងនេះទៀតគឺពេលខ្លះពួកគេបានយកផ្លែល្មើយកមកសូនជារូបសំណាកសម្រាប់ថ្វាយបង្គំប៉ុន្តែនៅពេលដែលពួកគេឃ្លានអត់អាហារពួកគេក៏កាត់រូបសំណាកពេលរិភាពវាជាអាហារវិញប៉ុន្តែសោកនីយកម្មដ៏ខ្មៅងងឹតនិងព្រៃផ្សាបំផុតនៃប្រវត្តិសាស្ត្រនាសម័យនោះគឺទម្លាប់នៃការសម្លាប់ទារិកាឬក្មេងស្រីទើបនឹងកើតគម្ពីរគូអានពិរណាពីធៀបភាពនេះថានៅពេលដែលបុរសម្នាក់ទទួលដំណឹងថាប្រពន្ធរបស់ខ្លួនសម្រាលបានកូនស្រីផ្ទៃមុខរបស់ខ្លួននឹងប្រែទៅជាខ្មៅងងឹតដោយក្តីអាម៉ាស់ហើយកាត់ទទួលត្រូវលាក់ខ្លួនពីសង្គមដោយត្រូវសម្រេចចិត្តថាតើត្រូវរក្សាទុកកូននេះឲ្យរស់រានបានបន្តដោយក្តីអាម៉ាស់ឬត្រូវយកនាងទៅកប់ទាំងរស់នៅក្នុងដីឯកសារប្រវត្តិសាស្ត្របានកត់ត្រាពីធៀបភាពដ៏សង្វេគមួយថាឪពុកបានប្រាប់ម្ដាយឲ្យតុបតែងខ្លួនកូនស្រីអាយុ6ឆ្នាំដោយកុហកថានឹងនាំនាងទៅលេងផ្ទះសាច់ញាតិលុះដើរដល់កណ្ដាលវាលខ្សាច់ឪពុកក៏ចាប់ផ្ដើមជិះរណ្ដៅក្មេងស្រីដ៏តូចពុំមិនដឹងរឿងអ្វីទេនាងថែមទាំងយកដៃរបស់នាងដ៏តូចទៅជួយបោកធូលីដីពីពុកកញ្បោតរបស់ឪពុកនាងទៀតខណៈឪពុកកំពុងជិះរណ្ដៅនោះឡើយប៉ុន្តែទីបំផុតឪពុកដ៏ខូខើនោះក៏បានរឹងនាងទម្លាក់ចូលទៅក្នុងរណ្ដៅហើយកាយដីកប់នាងទាំងលុះរហូតដល់ផុតដង្ហើមប្រវត្តិសាស្ត្របានបញ្ជាក់ថែមទៀតថាមានបុរសខ្លះបានកប់កូនស្រីរហូតដល់ទៅ7នាក់មុនពេលពួកគេទទួលបានពន្លឺនៃការយល់ដឹងនៅក្នុងចំណុចដ៏ខ្មៅងងឹតបំផុតនៃប្រវត្តិសាស្ត្រនេះហើយដែលចំណុចរបត់នៃការផ្លាស់ប្ដូរបានលេចរូបរាងឡើងបុរសម្នាក់ឈ្មោះមូហាម៉ាត់បានងើបឈរនៅកណ្ដាលទីក្រុងម៉ាកាសដើម្បីប្រកាសសារអំពាវនាវលុបបំបាត់ការគោរពសក្ការៈរូបសំណាកទាំង360និងទាមទារឲ្យមានសមាភាពសង្គមព្រមទាំងការបញ្ឈប់អំពើជិះជាន់សង្កត់សង្កិតទាំងអស់សារអំពាវនាវនេះបានធ្វើឲ្យកូសម្ព័ន្ធកូរ៉ៃរន្ធត់យ៉ាងខ្លាំងពួកគេបានចោទប្រកាន់លោកថាជាមនុស្សឆ្កួនជាគ្រូមន្ត្រីនិងជាមនុស្សកុហកហេតុអ្វីបានជាពួកគេប្រឆាំងយ៉ាងដាច់អាហារបែបនេះមិនមែនដោយសារតែពួកគេមិនយល់ពីហេតុផលនោះទេប៉ុន្តែវាគឺជាល្បែងនៃអំណាចសេដ្ឋកិច្ចពួកគេយល់ដឹងច្បាស់ថាប្រសិនបើរូបសំណាកទាំង360ត្រូវបានទម្លាក់ចោលនោះកិច្ចព្រមព្រៀងនយោបាយវាគ្មានកូលសម្ព័ន្ធផ្សេងទៀតនឹងត្រូវរលាយសាបសូន្យទាំងស្រុងហើយចក្រភពពាណិជ្ជកម្មនៃម៉ាកាសនឹងដៅរលំទាំងស្រុងពួកគេបានពោលថាប្រសិនបើយើងធ្វើតាមការពិតជាមួយអ្នកយើងនឹងត្រូវគេឆក់ប្លន់និងបណ្ដេញចេញពីទឹកដីរបស់យើងទោះបីជាមានការគំរាមកំហែងយ៉ាងណាក៏ពាគាមូហាម៉ាត់នៅតែប្រកាន់ជំហរយ៉ាងរឹងមាំដោយប្រកាសថាទោះបីជាពួកគេយកព្រះអាទិត្យមកដាក់នៅដៃស្ដាំខ្ញុំនិងយកព្រះច័ន្ទមកដាក់នៅដៃឆ្វេងខ្ញុំដើម្បីឲ្យខ្ញុំបោះបង់មេសកម្មនេះក៏ខ្ញុំមិនបោះបង់វាឡើយចំណែកនៃការផ្លាស់ប្ដូរនេះមិនត្រឹមតែវាយបំបែករចនាសម្ព័ន្ធសេដ្ឋកិច្ចផ្អែកលើរូបសំណាកទេប៉ុន្តែវាបានបង្កើតជាឥទ្ធិពលខ្សែចង្វាក់យ៉ាងធំធេងដែលអ្នកណាក៏ស្មានមិនដល់ដែរក្នុងរយៈពេលត្រឹមតែ23ឆ្នាំបុរសម្នាក់នេះបានផ្លាស់ប្ដូរឧបទ្វីបអារ៉ាប់ពីសង្គមអាណាធិបតេយ្យដែលពោពេញទៅដោយចោរប្លន់ទៅជាសង្គមរដ្ឋដែលមានសណ្ដាប់ធ្នាប់ច្បាប់ទម្លាប់និងសមាភាពលោកបានលុបបំបាត់យ៉ាងស្រុងរបបវណ្ណៈដ៏ឃោរឃៅនេះហើយបានលើកកម្ពស់តម្លៃស្ត្រីដោយប្រកាសយ៉ាងច្បាស់ថាការចិញ្ចឹមបញ្ចៃកូនស្រីដោយក្តីមេត្តាគឺជាសោដើម្បីបើកទ្វារឋានសួគ៌ជូនឪពុកម្ដាយពីគោលសម្ព័ន្ធដែលបែកបាក់ខ្ចាត់ខ្ចាយនិងពោពេញទៅដោយការស្អប់ក្តើមពួកគេត្រូវបានបង្រួមជាកម្លាំងមហាអំណាចថ្មីមួយដែលនៅទីបំផុតបានវាយផ្ដោរំលំទាំងចក្រភពប៉ែសនិងចក្រភពរ៉ូមដែលធ្លាប់តែជិះជាន់ពួកគេពន្លឺដែលរះឡើងនៅកណ្ដាលវាលខ្សាច់នេះបានកែប្រែផែនទីភូមិសាស្ត្រនយោបាយពិភពលោកទាំងមូលនិងឥទ្ធិពលរបស់វានៅតែបន្តចាក់ឫសយ៉ាងជ្រៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិរហូតមកដល់ទល់សព្វថ្ងៃនេះ។